ុកម៉ែបងប្អូនជាទីគោរពរាប់អានតើសង្គ្រាមលោកលើកទី3អាចនឹងផ្ទុះឡើងមែនឬទេស្របគ្នាទៅនឹងមន្ត្រីជាន់ខ្ពស់របស់រុស្ស៊ីបានព្រមានធ្ងន់ធ្ងន់ថាសង្គ្រាមលោកលើកទី3អាចនឹងផ្ទុះឡើងប្រសិនណាបើរដ្ឋបាលនៅវិនិច្ឆ័យចុងក្រោយរបស់លោកโจ Biden ពិតជាអនុញ្ញាតបើពិតជាបើកភ្លើងខៀវដោយឲ្យលោក Volodymyr Zelensky អាចប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយប្រយុទ្ធជាមួយរុស្ស៊ីបាញ់តតាំងរហូតចូលទៅដល់ទឹកដីរុស្ស៊ីជាង300គីឡូម៉ែត្រពិតមែនច្បាស់ណាស់ប៊ូតុងនុយក្លេអ៊ែរនឹងត្រូវចុចដោយលោក Vladimir Putin យ៉ាងពិតប្រាកដបាទពុកម៉ែបងប្អូននេះគឺជាព្រឹត្តិការណ៍ក្តៅទៀតហើយបាទដែលតាកតងទៅនឹងព័ត៌មានលើកឡើងថាលោកโจ Biden បាននៅវិនិច្ឆ័យចុងក្រោយនៃការកាន់អំណាចរបស់លោកលោកបានបើកភ្លើងខៀវលោកបានអនុញ្ញាតឲ្យលោក Volodymyr Zelensky អាចប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបាទរហូតទៅដល់300គីឡូម៉ែត្រឯណោះបាញ់ចូលទឹកដីរុស្ស៊ីបានដែលការសម្រេចនេះក៏មានការរិះគន់ច្រើនពីបណ្ដាប្រទេសនានាដូចជាមហាអំណាចចិនកូរ៉េខាងជើងសហភាពអឺរ៉ុបបាទជាពិសេសនោះគឺរុស្ស៊ីផ្ទាល់តែម្ដងដែលបានរិះគន់ទាក់ទងទៅនឹងព័ត៌មានដែលលើកឡើងថាលោកโจ Biden បាទនៅវិនិច្ឆ័យចុងក្រោយនៃការកាន់អំណាចរបស់លោកបើកភ្លើងខៀវអនុញ្ញាតឲ្យលោក Volodymyr Zelensky ដែលជាមេដឹកនាំអ៊ុយក្រែនអាចប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបាញ់ចូលទៅកាន់ទឹកដីរុស្ស៊ីស្របគ្នាទៅនឹងស្ថានភាពក្តៅនេះដែរបាទក៏មានសំណួរលើកឡើងថាចុះហេតុអ្វីបានជារដ្ឋបាលនៅវិនិច្ឆ័យចុងក្រោយរបស់លោកโจ Biden បែរជាសម្រេចចិត្តអនុញ្ញាតបែរជាសម្រេចចិត្តបាទបើកភ្លើងខៀវឲ្យលោក Volodymyr Zelensky អាចប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយច្បាំងជាមួយរុស្ស៊ីបែបនេះទៅវិញបាទពីព្រោះថាក្នុងអំឡុងពេលនៃការកាន់អំណាចរបស់ខ្លួនបាទលោកโจ Biden អំឡុងពេលដែលចាប់ផ្ដើមមានសង្គ្រាមអំឡុងពេលដែលចាប់ផ្ដើមផ្ទុះសង្គ្រាមខ្លាំងរវាងរុស្ស៊ីនិងអ៊ុយក្រែនបាទទោះបីជាលោក Volodymyr Zelensky ស្នើសុំលោកโจ Biden ក្នុងការដែលសុំប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយយ៉ាងណាក៏ដោយបាទក៏លោកโจ Biden នេះមិនអនុញ្ញាតជាដាច់ខាតក្នុងការដែលឲ្យប្រើប្រាស់មីស៊ីលបាញ់រហូតទៅដល់300គីឡូម៉ែត្រចូលទៅកាន់ទឹកដីរុស្ស៊ីបាទដោយលោកโจ Biden គិតថាការដែលអនុញ្ញាតឲ្យលោក Volodymyr Zelensky ឲ្យកងទ័ពប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបែបនេះវានឹងធ្វើឲ្យសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនកាន់តែរីករាលដាលឬក៏បង្កកំហឹងកាន់តែខ្លាំងសម្រាប់រុស្ស៊ីបាទដែលធ្វើឲ្យរុស្ស៊ីខឹងសម្បាអាចនឹងមានការរីករាលដាលផ្ទុះអាវុធនុយក្លេអ៊ែរបង្កើតទៅជាសង្គ្រាមលោកលើកទី3បានបាទចំណុចនេះហើយដែលធ្វើឲ្យលោកโจ Biden បាទមិនអនុញ្ញាតឲ្យលោក Volodymyr Zelensky ប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយនោះទេក៏ប៉ុន្តែបាទនៅវិនិច្ឆ័យចុងក្រោយនេះស្រាប់តែលោកโจ Biden បាទបែរជាអនុញ្ញាតបែរជាបើកភ្លើងខៀវគិតថាឲ្យលោក Volodymyr Zelensky ប្រើប្រាស់នៅអាវុធមីស៊ីលរយៈចម្ងាយឆ្ងាយទៅវិញសួរថាតើហេតុអ្វីបាទនៅវិនិច្ឆ័យចុងក្រោយនៃការកាន់អំណាចរបស់លោកនៅសល់ត្រឹមតែជាង2ខែប៉ុណ្ណោះបាទលោកនឹងដើរចេញអំណាចជាប្រធានាធិបតីសហរដ្ឋអាមេរិកហើយបែរជាលោកโจ Biden បាទបើកភ្លើងខៀវអនុញ្ញាតឲ្យលោក Zelensky ប្រើប្រាស់នៅអាវុធប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបែបនេះទៅវិញតើលោកโจ Biden មានគំនិតបែបណាតើលោកโจ Biden គិតបែបណាក្រោយពេលដែលខ្លួនចិត្តនឹងចាក់ចែងទៅហើយនេះយើងឃើញថាលោក Donald Trump មិនមែនលោកមិនដឹងនោះទេ
បាទតាកតងទៅនឹងព័ត៌មានដែលលើកឡើងថាលោកโจ Biden អនុញ្ញាតលោកโจ Biden បើកភ្លើងខៀវឲ្យលោក Zelensky ប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបាទព្រមទាំងការចុះហត្ថលេខាដែលផ្ដល់នៅសពាវុធទំនើបបាទផ្ដល់នៅទឹកលុយយ៉ាងសន្ធឹកសន្ធាប់បន្តឲ្យលោក Zelensky នោះបាទលោក Donald Trump គឺដឹងប្រកាសក៏ប៉ុន្តែយើងសង្កេតឃើញថាលោក Donald Trump ហាក់មិនទាន់មានប្រតិកម្មអ្វីនោះទេបាទតាកតងទៅនឹងព័ត៌មានដែលថាលោក Joe Biden អនុញ្ញាតឲ្យលោក Zelensky ប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយនេះបាទគឺមានតែព័ត៌មានថាលោក Donald Trump ក្រោយពេលដែលលោកកាន់អំណាចពេញដៃក្រោយថ្ងៃ20មករា2025បាទលោកនឹងបិទបញ្ចប់សង្គ្រាមរ៉ាំរ៉ៃរវាងរុស្ស៊ីនិងអ៊ុយក្រែនត្រឹមតែ24ម៉ោងឬក៏ត្រឹមតែរយៈពេលមួយថ្ងៃដោយការលើកឡើងនេះបាទមិនទាន់មានរូបមន្តមិនទាន់មានការបកស្រាយមិនទាន់មានការអះអាងនោះទេគ្រាន់តែឮថាលោកនឹងបិទបញ្ចប់លោកមិននឹងបិទបញ្ចប់តែប៉ុណ្ណោះឥឡូវយើងសាកគិតជាមួយគ្នាបាទថាតើលោកដូណាល់ត្រាំពិតជាមានរូបមន្តពិសេសឬយ៉ាងណាបាទក្នុងពេលដែលបច្ចុប្បន្ននេះបាទរដ្ឋបាលចុងក្រោយរបស់លោកជូបៃដិនហាក់កំពុងតែធ្វើផ្ជុះធ្វើភ្លៀងបាទបង្កើតជាដុំភ្លើងមួយដ៏ធំដុតដុំភ្លើងមួយដ៏ធំសម្រាប់ឲ្យលោកដូណាល់ត្រាំពន្លត់មានន័យថាលោកជូបៃដិនគឺបានផ្ដល់កាដូចុងក្រោយរបស់ខ្លួនឲ្យលោកដូណាល់ត្រាំមុននឹងលោកចាកចេញពីតំណែងបាទរឿងនេះគឺហាក់បីដូចជាលោកជូបៃដិនផ្ដល់កាដូមួយដ៏ធំបាទឬអាចនិយាយបានថាជាថ្មក្តៅបាទសម្រាប់លោកដូណាល់ត្រាំមុនពេលដែលខ្លួនចាក់ចេញពីតំណែងកាដូនោះគឺហាក់បីដូចជានំបាទដែលលោកโจ Biden ទុកសម្រាប់ឲ្យលោកដូណាល់ត្រាំមានន័យថាលោកโจ Biden បានដុតទៀនបានដុតភ្លើងរួចជាស្រេចបាទដោតទៅលើនំហ្នឹងប្រគល់ទៅឲ្យលោកដូណាល់ត្រាំដើម្បីពន្លត់ភ្លើងបាទហើយនៅពេលដែលលោកត្រាំពន្លត់ភ្លើងហើយអញ្ជើញពិសាខ្លួនឯងទៅបាទអញ្ជើញហូបខ្លួនឯងទៅបាទតាកតងទៅនឹងកាដូដែលលោកโจ Biden ផ្ដល់ឲ្យលោកត្រាំក៏ប៉ុន្តែមិនដឹងថាកាដូដែលលោកโจ Biden ផ្ដល់ឲ្យនឹងថាតើវាជាថ្មក្ដៅឬក៏ជានំខេកដូចទៅនឹងអ្វីដែលលោកដូណាល់ត្រាំចង់បានទេក៏ប៉ុន្តែបើផ្អែកតាមភ្នែករបស់ពិភពលោកបាទគេមើលឃើញថាកាដូរបស់លោកโจ Biden នោះបាទគឺជាថ្មមួយដ៏ក្ដៅបាទដែលផ្ដល់ទៅឲ្យលោកដូណាល់ត្រាំទទួលបន្ទុកដោះស្រាយបន្តពីលោកតែម្ដងបាទនោះមានន័យថាម៉េចបាទមានន័យថាមុននឹងលោកโจ Biden ចាក់ចេញហ្នឹងគឺគាត់ទុកកាដូដ៏ធំមួយឲ្យលោកត្រាំពីព្រោះលោកត្រាំតែងតែអួតក្ដែងក្ដែងឲ្យថាខ្លួននឹងបិទបញ្ចប់បាទសង្គ្រាមរ៉ាំរ៉ៃរវាងរុស្ស៊ីអ៊ុយក្រែនត្រឹមតែរយៈពេលមួយថ្ងៃទេបាទនឹងបិទបញ្ចប់ជាស្ថានភាពតែម្ដងក៏ប៉ុន្តែគ្រាន់តែលក្ខខណ្ឌរបស់លោកដូណាល់ត្រាំគឺធ្លាប់បានបង្ហើបថាខាងអ៊ុយក្រែនបាននឹងត្រូវផ្ដល់សម្បត្តិខ្លះៗដល់រុស្ស៊ីដែលចំណុចនេះហើយធ្វើឲ្យរុស្ស៊ីអន្ទះសារចង់ដឹងបាទថាតើខ្លួនពិតជានឹងត្រូវខាតបង់ឬយ៉ាងណាក្រោយពេលដែលលោកដូណាល់ត្រាំអនុវត្តនៅកិច្ចព្រមព្រៀងឬក៏រូបមន្តដើម្បីបិទបញ្ចប់សង្គ្រាមក៏ប៉ុន្តែអ៊ុយក្រែនខ្លួនឯងផ្ទាល់បាទក៏ធ្លាប់បានលើកឡើងក៏ធ្លាប់បានអះអាងថាខ្លួនបាទគឺចង់បិទបញ្ចប់នៅសង្គ្រាមរ៉ាំរ៉ៃរវាងប្រទេសខ្លួនគឺអ៊ុយក្រែនជាមួយនឹងរុស្ស៊ីនេះបាទឲ្យបានឆាប់នៅត្រឹមអាណត្តិរបស់លោកដូណាល់ត្រាំពលនៅឆ្នាំក្រោយគឺនៅឆ្នាំ2025ដ៏ខ្លីខាងមុខនេះតែម្ដង
ក៏ប៉ុន្តែបើផ្អែកតាមអ្នកវិភាគនៅលើពិភពលោកបានលើកឡើងថាបើវាមិនមែនជារឿងងាយស្រួលនោះទេក្នុងកាលដែលលោកដូណាល់ត្រាំឡើងកាន់អំណាចហើយបិទបញ្ចប់សង្គ្រាមរ៉ាំរ៉ៃរវាងរុស្ស៊ីនិងអ៊ុយក្រែនងាយងាយនោះបាទពីព្រោះថានៅពេលនេះលោកចូបៃដិនបានទុកថ្មក្តៅហើយបានបង្កើតបញ្ហាធំហើយដោយបន្សល់ទុកឲ្យលោកដូណាល់ត្រាំដើម្បីដោះស្រាយបន្តបន្ទាប់ពីរដ្ឋបាលរបស់លោកបានបញ្ចប់ក៏ប៉ុន្តែតាកតងទៅនឹងការអនុញ្ញាតនៃការបើកភ្លើងខៀវឬក៏ការអនុញ្ញាតឲ្យលោកវ៉ូឡូឌីមៀរ ហ្សេលែនស្គីប្រើប្រាស់នៅមីស៊ីរយៈចម្ងាយឆ្ងាយនេះដែរបាទបើតាមអ្នកសារព័ត៌មានចោទសួរលោកហ្សេលែនស្គីផ្ទាល់បាទលោកហ្សេលែនស្គីគឺហាក់មិនទាន់បានបង្ហាញច្បាស់លាស់នោះទេថាពិតជាសហរដ្ឋអាមេរិកបាទពិតជារដ្ឋបាលរបស់លោកដូណាល់ត្រាំបើកភ្លើងខៀវអនុញ្ញាតឲ្យលោកប្រើប្រាស់នៅអាវុធមីស៊ីលហើយតាកតងទៅនឹងព័ត៌មាននេះផងដែរបាទដោយដែលខ្ញុំបានជម្រាបហើយថាមានការប្រតិកម្មខ្លាំងថាមានការរិះគន់ខ្លាំងពីបណ្ដាប្រទេសបាទដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីដូចជាមហាអំណាចចិនកូរ៉េខាងជើងសហភាពអឺរ៉ុបបាទក៏ដូចជារុស្ស៊ីខ្លួនឯងផ្ទាល់គឺមានការរិះគន់អមទៅនឹងសារព្រមានរបស់មន្ត្រីជាន់ខ្ពស់រុស្ស៊ីដោយលើកឡើងថាប្រសិនណាបាទបើលោកចូបៃដិនពិតជាអនុញ្ញាតបែបនេះមែនពិតណាស់គឺលោកវ្លាឌីមៀរពូទីនអាចនឹងគិតគូរបាទក្នុងការដែលប្រើប្រាស់ក្នុងការដែលចុចប៊ូតុងនុយក្លេអ៊ែរការពារនៅទឹកដីរបស់ខ្លួនតែម្ដងបាទនេះមានន័យថាម៉េចមានន័យថាមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកដែលអ៊ុយក្រែនចង់បាននេះបាទគឺមានអានុភាពខ្លាំងបាទមិនមែនធម្មតាទេដែលអាចបាញ់ចូលទឹកដីរុស្ស៊ីរហូតទៅដល់300គីឡូម៉ែត្រឯណោះបាទដែលការប្រើប្រាស់អាវុធនេះវាគឺជាការគំរាមកំហែងបាទដល់សន្តិសុខដល់ប្រទេសជាតិទាំងមូលរបស់រុស្ស៊ីត្រង់ចំណុចនៃមីស៊ីលរយៈចម្ងាយឆ្ងាយនេះផងដែរបាទកាលពីជាង2ខែមុនលោកវ្លាឌីមៀរពូទីនខ្លួនឯងផ្ទាល់បាទក៏ធ្លាប់បានព្រមានដែរថាប្រសិនណាបើមីស៊ីលរយៈចម្ងាយឆ្ងាយពិតជាត្រូវបានប្រើប្រាស់នៅក្នុងសមរភូមិសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីប្រកាសមែនបាទច្បាស់ណាស់រុស្ស៊ីនឹងពិចារណាទៅលើការប្រើប្រាស់ប៊ូតុងនុយក្លេអ៊ែរបាទដើម្បីការពារទឹកដីរបស់ខ្លួនបាទដែលចំណុចនេះហើយគឺជាចំណុចក្តៅគឺជាចំណុចដែលពិភពលោកកំពុងតែមានការភ័យព្រួយបារម្ភបាទទៅនឹងអ្វីដែលជាចំណាត់ការចុងក្រោយរបស់លោកចូបៃដិនថាហេតុអ្វីបានជានៅនាទីចុងក្រោយបាទលោកចូបៃដិនបែរជាសម្រេចចិត្តបែបនេះដែលធ្វើឲ្យមានភាពគំរាមកំហែងរវាងរុស្ស៊ីបែបនេះទៅវិញក៏ប៉ុន្តែស្របគ្នាទៅនឹងចំណាត់ការរបស់លោកចូបៃដិនក្នុងការដែលបើកភ្លើងខៀវឲ្យលោកសេលែនស្គីនេះផងដែរបាទក៏មានទស្សនៈក៏មានអ្នកវិភាគជាច្រើនបានលើកឡើងថាបាទវាជារឿងសមរម្យហើយបាទដែលរដ្ឋបាលចុងក្រោយរបស់លោកចូបៃដិនអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបែបនេះដើម្បីឲ្យមានសមតុល្យគ្នាដើម្បីឲ្យមានភាពស្មើគ្នារវាងកម្លាំងនៃសង្គ្រាមទាំងពីរកាលណាបើអ៊ុយក្រែនចេះតែចាញ់ប្រៀបរុស្ស៊ីហើយរុស្ស៊ីបើចេះតែវាយរុលចូលទឹកដីរបស់អ៊ុយក្រែនបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យកម្លាំងទ័ពរបស់អ៊ុយក្រែនកាន់តែបាក់ទៅបាក់ទៅបាទវាមិនមែនជារឿងល្អប្រសើរវាមិនមែនជារឿងប្រពៃនោះទេបាទក៏ប៉ុន្តែការដែលជួយបន្ថែមកម្លាំងឲ្យអ៊ុយក្រែនបាទការដែលជួយផ្ដល់អាវុធឲ្យអ៊ុយក្រែនការដែលអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធទំនើបដើម្បីការពារទឹកដីខ្លួនបាទដើម្បីមានទឹកមាត់បាទមានកម្លាំងនោះបាទវាគឺជារឿងដែលប្របីដែលអាចធ្វើឲ្យអ៊ុយក្រែនចោទចារជាមួយរុស្ស៊ីដើម្បីបិទបញ្ចប់ភ្លើងសង្គ្រាមបានទៅវិញ
បាទចំណុចនេះវាគឺជារឿងមួយដែរបាទជារឿងមួយជាផ្លូវមួយដ៏ល្អដែរមានន័យថាប្រសិនណាបើភាគីមួយតូចជាងភាគីម្ខាងទៀតធំខ្លាំងភាគីខាងធំនេះគឺមិនទាន់ចង់ចរចាទេក៏ប៉ុន្តែប្រសិនណាបើភាគីកម្លាំងនៃសង្គ្រាមទាំងពីរបើស្ទើរតែស្មើគ្នាបាទមានកម្លាំងដូចគ្នាមានការគម្រាមកំហែងដូចគ្នាអ្នកទាំងពីរអាចនឹងឈានទៅរកកិច្ចចរចាមួយដើម្បីបិទបញ្ចប់សង្គ្រាមរ៉ាំរ៉ៃរវាងប្រទេសទាំងពីរបានបាទចំណុចនេះហើយទើបធ្វើឲ្យរដ្ឋបាលនៅនីតិចុងក្រោយរបស់លោកโจ Biden បាទអនុញ្ញាតបើកភ្លើងខៀវឲ្យលោក Zelensky អាចប្រើប្រាស់នៅមីស៊ីលរយៈចម្ងាយឆ្ងាយបាននោះឯងក៏ប៉ុន្តែរហូតមកដល់នឹងម៉ោងនេះបាទយើងសង្កេតឃើញថាព័ត៌មាននេះគឺមិនទាន់ខ្លាយជាព័ត៌មានច្បាស់ការផ្លើការពេញលេញឬក៏បានបញ្ជូននៅមីស៊ីលរយៈចម្ងាយឆ្ងាយបាទទៅឲ្យអ៊ុយក្រែននោះទេបាទហើយក៏មិនទាន់ឃើញមីស៊ីលរយៈចម្ងាយឆ្ងាយហោះទៅចូលទឹកដីរបស់រុស្ស៊ីនោះដែរបាទពោលគឺត្រឹមតែជាព័ត៌មានដែលកំពុងតែរងទៅនឹងការរិះគន់យ៉ាងចាស់ដៃពីបណ្ដាប្រទេសសម្ព័ន្ធមិត្តរបស់រុស្ស៊ីតែប៉ុណ្ណោះក៏ប៉ុន្តែប្រសិនណាបើព័ត៌មាននេះបាទជាព័ត៌មានពិតប្រាកដមែនបាទដែលអាវុធមីស៊ីលរយៈចម្ងាយឆ្ងាយពិតជាត្រូវបានបញ្ជូនទៅឲ្យអ៊ុយក្រែនដើម្បីច្បាំងបាទជាមួយរុស្ស៊ីប្រកាសច្បាស់ណាស់បាទរឿងក្តៅចំនួន2នឹងកើតឡើងទី1ប្រសិនណាបើមិនផ្ទុះសង្គ្រាមខ្លាំងរវាងរុស្ស៊ីនិងអ៊ុយក្រែនទេច្បាស់ណាស់បាទកិច្ចចរចាកិច្ចព្រមព្រៀងមួយនឹងបន្តកើតមាននៅលើតុចរចាមានន័យថាអ្នកទាំងពីររវាងរុស្ស៊ីនិងអ៊ុយក្រែនបាននឹងងើបមករកតុចរចាដើម្បីបិទបញ្ចប់សង្គ្រាមក៏ប៉ុន្តែប្រសិនណាបើមិនមានតុចរចាដើម្បីបិទបញ្ចប់សង្គ្រាមទេបាទច្បាស់ណាស់សង្គ្រាមរ៉ាំរ៉ៃសង្គ្រាមកាន់តែពុះកញ្ជ្រោលរវាងរុស្ស៊ីនិងអ៊ុយក្រែននឹងបន្តកើតមានឬអាចនិយាយបានថាឆាបឆេះរហូតរៀលដាលខ្លាយទៅជាសង្គ្រាមលោកក៏ថាបានពីព្រោះដូចទៅនឹងអ្វីដែលរុស្ស៊ីដែលមន្ត្រីជាន់ខ្ពស់រុស្ស៊ីដែលប្រមុខរដ្ឋរបស់រុស្ស៊ីធ្លាប់បានគម្រាមថាប្រសិនណាបើមីស៊ីលអាមេរិកបាទធ្លាក់ទៅលើទឹកដីរុស្ស៊ីប្រកាសច្បាស់ណាស់បាទប៊ូតុងនុយក្លេអ៊ែរអាចនឹងត្រូវបានចុចខ្លាយទៅជាសង្គ្រាមលោកយ៉ាងពិតប្រាកដក៏ប៉ុន្តែត្រង់ការគម្រាមកំហែងនេះដែរបើតាមអ្នកវិភាគបាទជាទូទៅនៅលើពិភពលោកលើកឡើងថាវាមិនអាចវិវត្តខ្លាំងទៅដល់សង្គ្រាមលោកលើកទី3ទេបាទច្បាស់ណាស់តុកចរចានឹងអាចកើតមានឡើងរវាងរុស្ស៊ីនិងអ៊ុយក្រែនយ៉ាងប្រាកដបាទពីព្រោះថាបណ្ដាប្រទេសមហាអំណាចទាំងអស់ពិតជាមិនអនុញ្ញាតបាទពិតជាមិនចង់ឲ្យកើតមាននៅសង្គ្រាមប្រឡាយលោកដែលខាត់បងទាំងអស់គ្នានោះទេបាទពីព្រោះថាប្រសិនណាបើផ្ទុះនុយក្លេអ៊ែរប្រកាសមែនច្បាស់ណាស់ប្រទេសទាំងអស់នៅលើពិភពលោកនឹងមិនមានបណ្ដាប្រទេសណាមួយទទួលផលចំណេញនោះទេផ្ទុយទៅវិញមានតែទទួលរងនៅការខាត់បងទទួលរងនៅភាពវិនិច្ឆ័យកម្មតែប៉ុណ្ណោះបាទហេតុដូច្នេះហើយនៅពេលដែលស្ថានភាពក្តៅរវាងប្រទេសកើតមានឡើងគឺរុស្ស៊ីនិងអ៊ុយក្រែនច្បាស់ណាស់បណ្ដាប្រទេសមហាអំណាចបណ្ដាប្រទេសធំធំនឹងធ្វើយ៉ាងណាស្នើសុំឲ្យមានការចរចាបិទបញ្ចប់សង្គ្រាមក្នុងលក្ខខណ្ឌណាមួយយ៉ាងពិតប្រាកដក៏ប៉ុន្តែយើងមើលមិនឃើញទេបាទពុកម៉ែបងប្អូនតាកតងទៅនឹងបញ្ហាសង្គ្រាមឬក៏សង្គ្រាមលោកលើកទី3ដែលអាចនឹងផ្ទុះឡើងនេះពីព្រោះដូចដែលយើងបានឃើញហើយពិភពលោកនាពេលបច្ចុប្បន្ននេះបាទសង្គ្រាមនៅតែបន្តកើតមានឡើងសង្គ្រាមនៅតែបន្តឆេះនៅតាមបណ្ដាប្រទេសមួយចំនួនមិនទាន់រលត់នោះទេ
បើហើយសញ្ញាកំសួលនៃសង្គ្រាមដែលប្រុងនឹងកើតឡើងជាបន្តបន្ទាប់ក៏ហាក់នឹងចាប់ដើមមានផ្សែងហុយបណ្ដើបណ្ដើហើយបើជាក់ស្ដែងសង្គ្រាមរ៉ាំរ៉ៃរវាងរុស្ស៊ីនិងអ៊ុយក្រែននេះបើយើងអាចនិយាយបានថាប្រទេសអ៊ុយក្រែនផ្ទាល់ហាក់បីដូចជាជ្រុញបាទសម្រាប់បណ្ដាប្រទេសមហាអំណាចបាទយកអាវុធរបស់ខ្លួនដើម្បីសាកល្បងគ្នាទៅវិញទៅមកយ៉ាងដូចនោះឯងលើសពីនេះទៅទៀតបាទពុកម៉ែបងប្អូនយើងក៏លើកទៅមើលនៅឯកោះតៃវ៉ាន់ឯណោះវិញប្រសិនណាបើឲ្យខ្ញុំទីបាទខ្ញុំទីថាច្បាស់ណាស់មិនយូរទេបាទចិននឹងវាយយកតៃវ៉ាន់យ៉ាងប្រកបបាទដូចដែលយើងបានឃើញហើយថាការគម្រាមកំហែងពីប្រទេសចិនចំពោះតៃវ៉ាន់នេះគឺកើតមានជាញយញយមកហើយបាទបីដូចជារុស្ស៊ីផ្ទាល់បាទដែលតែងតែគម្រាមទៅលើអ៊ុយក្រែនតែងតែគម្រាមទៅលើមេដឹកនាំអ៊ុយក្រែនជាញយញយមិនយូរប៉ុន្មានបាទរុស្ស៊ីក៏បានបើកការវាយប្រហារឈ្លានពានទឹកដីអ៊ុយក្រែនរហូតទៅដល់4តំបន់ឯណោះបាទដែលនេះហើយខ្ញុំគិតថាវាសនារបស់តៃវ៉ាន់បាក៏មិនខុសគ្នាទៅនឹងអ៊ុយក្រែននោះដែរថ្ងៃណាមួយមហាអំណាចចិនបាអាចនឹងច្បាមយកអាចនឹងឈ្លានពានយកបាទនៅទឹកដីរបស់តៃវ៉ាន់យ៉ាងពិតប្រាកដក៏ប៉ុន្តែមិនដឹងថានៅពេលណានោះទេគ្រាន់តែខ្ញុំគិតថាបាទវាសនារបស់តៃវ៉ាន់ជាមួយនឹងអ៊ុយក្រែននេះបាទគឺមិនសូវជាខុសគ្នានោះទេមហាអំណាចយៈបាទគឺអាចនឹងយកសមរភូមិរវាងប្រទេសតៃវ៉ាន់និងអ៊ុយក្រែនធ្វើជាទីសាកអាវុធរបស់ខ្លួនធ្វើជាទីចំបាំងរបស់ខ្លួនបាទដើម្បីសាកអាវុធគ្នាទៅវិញទៅមកយ៉ាងពិតប្រាកដដោយដែលយើងបានដឹងហើយថាភៀកគីតៃវ៉ាន់ផ្ទាល់ក៏មានការការពារបាទក៏មានខ្នងដ៏ធំរបស់ខ្លួនគឺសហរដ្ឋអាមេរិកបាទហើយអ៊ុយក្រែនផ្ទាល់ក៏មានខ្នងដ៏ធំរបស់ខ្លួនគឺសហរដ្ឋអាមេរិកបាទមិនយូរមិនឆាប់នោះទេប្រសិនណាបើមេដឹកនាំរបស់តៃវ៉ាន់ភ្លាត់ស្នៀតក្នុងនយោបាយណាមួយបាទច្បាស់ណាស់មហាអំណាចចិននឹងបើកប្រតិបត្តិការវាយទៅលើតៃវ៉ាន់យ៉ាងពិតប្រាកដបាទដែលចំណុចនេះហើយគឺសុទ្ធសឹងតែជាចំណុចក្តៅដែលពិភពលោកកំពុងតែកើតមានឡើងបាទដែលកំសួលផ្សែងកំពុងតែកើតមានឡើងបំរុងនឹងឆេះខ្លាយទៅជាភ្លើងហើយដែលទាមទារឲ្យមេដឹកនាំពិភពលោកទាំងអស់បាទគិតគូរពិចារណាទៅលើចំណុចនេះថាតើគួរពន្លត់ភ្លើងសង្គ្រាមដោយរបៀបណាការពារមិនឲ្យភ្លើងសង្គ្រាមលោកលើកទី3កើតឡើងដោយរបៀបណាឬក៏ថាតើនឹងប្រឈមមុខទៅនឹងភ្លើងសង្គ្រាមដែលអាចនឹងផ្ទុះឡើងដោយរបៀបណាបាទដូច្នេះយើងមានតែចាំតាមដានទាំងអស់គ្នាទេថាតើការគម្រាមកំហែងនៃសន្តិសុខរវាងរុស្ស៊ីនិងអ៊ុយក្រែននឹងទៅជាយ៉ាងណាថាតើការបើកភ្លើងខៀវការអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់នៅមីស៊ីលទំនើបបាញ់រយៈចម្ងាយឆ្ងាយទៅកាន់ទឹកដីរុស្ស៊ីគឺពិតជាកើតមានឡើងយ៉ាងណាបាទយើងនឹងរងចាំមើលទាំងអស់គ្នាថាតើចំណាត់ការរដ្ឋបាលរបស់លោកដូណាល់ត្រាំនឹងមានប្រសិទ្ធភាពកម្រិតណាបាទយើងនឹងរងចាំមើលទាំងអស់គ្នាទៀតបាទខណៈពេលនេះខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា